Kubota M7808 គឺជាត្រាក់ទ័រ Kubota ដែលផលិតនិងដំឡើងនៅប្រទេសថៃដោយក្រុមហ៊ុន Sham Kubota Corporation តម្លៃដើម $1,108,000 បំពាក់ដោយម៉ាស៊ីន Kubota Direct Injection 4 ស៊ីឡាំងទំហំ 3769cc កម្លាំង75សេះប្រព័ន្ធលេខ12ទៅមុខនិង2ថយក្រោយPTO ចន្លោះពី540ដល់2035ជុំក្នុង1នាទីនិងទម្ងន់3តោន240គីឡូ